ជំរាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះក្រុមហ៊ុន RF Travel ដែលជាក្រុមហ៊ុននាំចូលរុក្ខអសតិបដែលប្រជាពលរដ្ឋលោកតាលោកយាយទាំងអស់បានដាក់សាសនាមថាជារុក្ខអសតិបជាឱសថដែលព្យាបាលជំងឺគ្រប់វ័យទាំងអស់មិនថាវ័យណាទាំងអស់ដូច្នេះយើងនឹងធ្វើបទបង្ហាញនឹងការសម្ភាសលោកតាលោកយាយគ្រប់មូលដ្ឋានស្រុកដើម្បីធ្វើការបង្ហោះចែកចាយទៅតាមប្រព័ន្ធ Facebook និង YouTube ទាំងអស់ដើម្បីឲ្យបងប្អូនជនរៀបជាតិទាំងអស់បានទទួលជ្រាបនឹងព័ត៌មានថារុក្ខអសតិបនេះពិតជាពូកែដូចលោកតាលោកយាយនៅក្នុងប្រព័ន្ធបណ្ដាញ Facebook នេះនិយាយដែរឬទេឯចំណែកខ្ញុំបាទផ្ទាល់ Voi វិញថៃក៏បានជានឹងអសត់នឹងដែរខ្ញុំបាទ Voi វិញថៃមានមេរោគក្រពះហើយឈឺសន្លាក់ក្បាលជង្គង់ខាងស្ដាំហើយនឹងសន្លាក់កដៃខាងស្ដាំហើយការឈឺសន្លាក់នេះគឺខ្ញុំឈឺសន្លាក់រយៈពេល7ឆ្នាំហើយដោយសារតែខ្ញុំក៏ជាអ្នកដែលចូលចិត្តវិស័យនឹងកីឡាលេងបាល់ទះបាល់ទាត់ចឹងធ្វើឲ្យខ្ញុំមានបញ្ហាសន្លាក់តែខ្ញុំតែងតែព្យាបាលដែរប៉ុន្តែយើងព្យាបាលមិនជាប៉ុន្តែលទ្ធផលចុងក្រោយគឺខ្ញុំបានជានឹង Firmage 3ដែលជាក្រុមហ៊ុនដែលជាផលិតផលរបស់ក្រុមហ៊ុន RF Travel នឹងហើយបញ្ហាក្រពះរបស់ខ្ញុំខាងតាមេរោគក្រពះហើយរលាកពោះវៀនក៏ខ្ញុំបាទបានជានឹងក្រុមហ៊ុននឹងដែររហូតដល់ខ្ញុំបាទបានចូលជាសមាជិកនៃក្រុមការងារហើយទទួលយករបស់នេះដែលជាឱសថរុក្ខឱសថទេពនេះដើម្បីមកចែកចាយលក់ជូនបងប្អូនបំរើជំងឺគ្រប់ជំងឺបងប្អូនទាំងអស់អញ្ចឹងគឺបងប្អូនបានឃើញហើយថាតើនៅក្នុងបណ្ដាញ Facebook នៅលើប្រព័ន្ធ YouTube ទាំងអស់គេហៅថា Social Network ហ្នឹងគឺពជាបរដ្ឋខុសខុសមុខគ្នាទាំងអស់ដែលយើងធ្វើការសម្ភាសគាត់ហើយគាត់ទទួលបាននៅភាពជាសះស្បើយនៅโรคទាំងឡាយទាំងពួងដែលពួកគាត់មាន